សួស្តីបងប្អូនទាំងអស់គ្នានេះសូមធ្វើនៅវីដេអូមួយដែលបង្ហាញបងប្អូនទាំងអស់គ្នាអំពីនៃការជួញដូរ coin ចំពោះការជួញដូរ coin គឺមានច្រើនប្រភេទដែលបងប្អូនបានឃើញនៅក្នុងទីផ្សារគឺយើងបានឃើញនៅក្នុងទីផ្សារមួយស្រាប់ coinmarketcap.com ហ្នឹងបងប្អូនវាយពាក្យហ្នឹងទៅគឺយើងនឹងចេញទីផ្សារ coin អញ្ចឹងនៅក្នុងវីដេអូនេះចង់បង្ហាញបងប្អូនអំពីតើ coin ហ្នឹងគឺជាអ្វីសម្រាប់បងប្អូនដែលធ្វើការជួញដូរ coin ថ្មីដែលមិនតាន់ដឹងអំពីរបៀបនៃការទិញ coin មិនដឹងថាត្រូវទិញតាមណាហើយនឹងរបៀបនៃការទិញ coin តគ្នាយើងទិញ coin តាម website Remitano នេះក៏បានហើយនឹងមួយទៀតទិញតគ្នាអញ្ចឹងសូមបងប្អូនអស់តាមដានអញ្ចឹងចំពោះការទិញនៅ coin គឺយើងមាន website ដែលយើងឆ្វេងយល់អំពី coin នេះបងប្អូនអាចវាយពាក្យនេះទៅ www.coindesk.com/information/what_is_bitcoin/ វាយទៅគឺវាចេញទាំង dashboard មកប៉ុណ្ណឹងអញ្ចឹងសូមបញ្ជាក់ផងដែរចំពោះការសិក្សាពី coin នេះគឺវាមានច្រើនបងប្អូនអាចឆ្វេងយល់អំពី bitcoin ពី blockchain ហើយនឹង Ethereum ដែលមាននៅក្នុង dashboard នេះបញ្យល់បងប្អូនហើយបងប្អូនងាយយល់អញ្ចឹងយើងចុចមើលតើអ្វីជា bitcoin កាត់គឺហៅកាត់ថា BTC ហ្នឹងអញ្ចឹងនៅក្នុងនេះបងប្អូនអាចមើលបានខ្លួនឯងគ្រាន់តែប្រាប់ពីរបៀបចូលទៅមើលប៉ុណ្្នឹងទេបងប្អូនដែលចេះអង់គ្លេសហ្នឹងចូលមើលទៅយើង copy ផាសអីតាមនៅក្នុង Google Translate ទៅបើអ្នកមិនចេះអង់គ្លេសអញ្ចឹងនៅក្នុង coin នេះគឺអ្នកបង្កើតនេះ who create it គាត់នឹងឈ្មោះSatoshi Nakamoto ហ្នឹងហើយអញ្ចឹងមានបញ្យលច្រើនទៅទៀតណាមិនបានប្រែឲ្យបងប្អូនអីស្ដាប់នោះទេនេះរបៀបនៃការសិក្សាបន្ថែមទៅលើ coin ដែលបងប្អូនខ្លះគាត់join គាត់ចូលរួមក្នុងការជួញដូរ coin ហ្នឹងតាមគ្នាបញ្យល់មកចេះតែថាល្អអញ្ចឹងយើងអត់បានដឹងថា coin ហ្នឹងវាយ៉ាងម៉េចទេអញ្ចឹងនៅក្នុង website នេះគឺបង្ហាញបងប្អូនឲ្យអស់នៅសេចក្តីសង្ស័យហើយអញ្ចឹងបងប្អូនអាចចុចមើលតាមនឹងទៅនេះគឺវាមានទាំងរបៀបចូលទៅទិញចូលទៅកាន់ website បីមើល coin មើលអីអញ្ចឹងអានេះគឺជា website ដែលយើងសិក្សាបន្ថែមទៅលើ coin ហើយនៅក្នុង coin ហ្នឹងគឺយើងមាននៅ dashboard ទាក់ទងជាមួយនឹង coin market cap ដែលនិយាយអំពីប្រភេទ coin មានច្រើនណាអញ្ចឹងចុចឲ្យបងប្អូនមើលបន្តិចយើងចុច view all មកគឺប្រភេទ coin ដែលជួញដូរនៅលើទីផ្សារ coin market cap ហ្នឹងគឺមានចំនួនច្រើនណាស់នេះគឺ993 coin ដែលជួញនៅលើទីផ្សារហ្នឹងប៉ុន្តែប្រភេទ coin ធំយើងឃើញនេះគឺប្រភេទ coin ខាងដើមគេនេះគឺជា coin ធំដែលយើងត្រូវជួញដូរយកចំនួន bitcoin នេះទៅទិញ coin តូចផ្សេងទៀតដើម្បីធ្វើការ trade ទទួលនៅភាគផលចំណេញដែលបងប្អូនអាចមានពេលវេលាក្នុងការធ្វើហ្នឹងអញ្ចឹងពេលនេះ coin វាកំពុងតែចុះមែនទែន bitcoin នេះគឺចុះមើលនេះចុះទាំងអស់តែម្ដងមើលយើងឃើញថា coin ដែលឡើងគឺតិចណាក្រៅពីហ្នឹង coin គឺចុះណាស់អញ្ចឹងជាឱកាសបងប្អូនដែល
មានឱកាសហ្នឹងគឺទិញនៅពេលចុះអញ្ចឹងគឺត្រូវទិញនៅពេលដែលវាចុះអញ្ចឹងហើយនៅពេលណាដែលវាឡើងថ្លៃលក់ទៅវិញទៅគឺយើងបានចំណេញច្រើននៃការជួញដូរ coin របស់យើងអញ្ចឹងយើងមើលបន្ថែមនៅក្នុង coin មួយតាក់ទងជាមួយនឹង BTC អីនេះគឺយើងមើលទាំងអស់គ្នានៅក្នុង Bitcoin នេះ BTC ហ្នឹងយើងមើលនេះជា chart ដែលតាំងពីថ្ងៃចាប់ផ្ដើមយើងមើលណាបងប្អូនតាំងពីឆ្នាំ2013រហូតដល់2017នេះតម្លៃរបស់វាបានឡើងច្រើនហើយណានេះគឺឡើងដល់$2112.63 ហើយរយៈពេលមួយខែមុនគឺឡើងដល់ជិត$3000ក្នុងមួយ Bitcoin អញ្ចឹងឥឡូវនេះវាចាប់ផ្ដើមចុះបងប្អូនទិញពេលនេះគឺមានឱកាសមែនទែនហើយយើងមើលទីផ្សាររបស់ Bitcoin គឺយើងឃើញថាពីទីផ្សាររបស់ Bitcoin គឺមានច្រើនមានទីផ្សារ Bittrex Bitfinex ហើយទីផ្សារ Poloniex មានទីផ្សារជាច្រើនដែលវាចូលវិនិយោគជាមួយនឹង Bitcoin ហ្នឹងយើងមើលទាំងអស់គ្នាគឺច្រើនណាស់នៅបែរ400ទីផ្សារនោះចឹងបងប្អូនដែលត្រូវការសិក្សាបន្ថែមឆ្វេងយល់អំពី Bitcoin សម្រាប់យើងថ្មីសូមប្រាប់នៅកន្លឹះក្នុងការជួញដូរនឹងដែរបើសិនណាបើយើងទិញនៅ coin ហើយយើងមិនបាននិយាយថាយើងទៅទិញ coin តូចយើងទិញអា Bitcoin នេះយើងមានចំនួន Bitcoin នេះហើយយើងចង់ទិញ coin ផ្សេងជាច្រើនទៀតប៉ុន្តែយើងទិញ coin ដែលមានតម្លៃថោកនោះគឺវាកម្រនឹងបានចំណេញណាស់តែដូចយើងទិញ coin ដែលតម្លៃវាអត់បាន$1ផងដោយប្រភេទ coin ខាងក្រោមតម្លៃខ្លះអត់បាន$1ទេអញ្ចឹងតម្រាំតែវាឡើងគឺយើងអត់ងាយចំណេញទេនេះដូច coin នេះអត់បាន$1ទេបានត្រឹមតែ4ចុចអញ្ចឹងគឺយើងត្រូវការរងចាំច្រើនអាហ្នឹងសម្រាប់យើងអត់ធ្វើការងារយើងទិញទុកបាននៅពេលដែលវាឡើងចាំយើងលក់ទិញក្នុងតម្លៃថោកពេលដែលវាឡើងថ្លៃយើងលក់ទៅយើងបានចំណេញតែបើបងប្អូនត្រូវការ trade ហើយនឹងប្រចាំថ្ងៃគឺយើងទិញប្រភេទ coin ធំដូចជា Ethereum Litecoin ប្រភេទ Ethereum Litecoin Ripple នេះក៏វាចំណេញដែរប៉ុន្តែវាយឺតនេះ Classic Ethereum Classic ហ្នឹង Dash អីហ្នឹងគឺសិតតែប្រភេទ Mint ហើយ Bitfinex អីហ្នឹងគឺសិតតែជាប្រភេទនៃ coin ធំដែលយើងអាចធ្វើការជួញដូរបានឆាប់ចំណេញនៅពេលណាដែលវាឡើងយើងលក់ទៅយើងបានចំណេញច្រើននេះយើងលេងជាមួយនឹងជាមួយនឹង coin ធំតែបើយើងលេងជាមួយនឹង coin តូចយើងរងចាំពេលវេលាហើយបងប្អូនមិនចេះតែលេងទេយើងត្រូវមើលទីផ្សារដែរដូច coin ខ្លះយើងមើលទីផ្សារវាមើល Ethereum Classic នេះមួយតើទីផ្សាររបស់ Ethereum Classic ហ្នឹងវាយ៉ាងម៉េចអញ្ចឹងយើងមើលនេះយើងមើលថាទីផ្សាររបស់ Ethereum Classic ហ្នឹងមានប្រមាណនេះមានច្រើនណាអញ្ចឹងពេលដែលយើងចូលទៅវិនិយោគទុនជាមួយនឹងក្រុមហ៊ុន Ethereum Classic ហ្នឹងបងប្អូនអត់សូវមានហានិភ័យអីទេពីព្រោះវាមានភាពចំណេញច្រើនហើយនឹងវាអត់សូវមានហានិភ័យទេពីព្រោះយើងឃើញមើលទីផ្សារជាច្រើនដែលវាបានចូលរួមវិនិយោគជាមួយតែបើប្រភេទ coin តូចយើងមានហានិភ័យច្រើនពីព្រោះវាអត់សូវមានទីផ្សារឥឡូវសូមមើលនៅ coin នេះមួយដើម្បីបញ្ជាក់ប្រាប់បងប្អូនយើងមើល market របស់វាគឺយើងមើលតែនឹងណាមើលឃើញទេអញ្ចឹងនៅក្នុងទីនេះវាអត់សូវមានទីផ្សារទេដល់ពេលដែលយើងទិញទុកគឺយើងអាចត្រូវរងចាំរយៈពេលយូរអញ្ចឹងបើចាប់ពី5ឬក៏6ក្រុមហ៊ុនដែលមិនបានវិនិយោគគឺមានន័យថាវាមានហានិភ័យខ្ពស់
chẳng ai chạp bị mùi tao bông bơ rư gật đọp ở tì xa ai làng lớp cứ dân miền mình sâu miền hàn đập hay vậy tì nếu về ai chủ chua một tên nâng ngày là cốt với nâng bật chào lại dân từ nâng mình rồi chuồn đồ nó lơ tì xa to tự tiền trong bóng ôn ai sắc xa chuyên dốiនៅជួញដូរខូចនិងសិក្សាអំពីខូចទាំងអស់គ្នាដែលយើងជួញដូរមិនឆាប់ចំណេញគឺយើងទិញប្រភេទខូចធំធំទៅហើយយើងមើលទិញក្នុងតម្លៃថោកយើងលក់ក្នុងតម្លៃថ្លៃវិញគឺយើងឆាប់បានចំណេញហើយចង់សិក្សាបន្ថែមពីអ្វីដែលជាខូចគឺយើងចូលនៅកាន់ website នេះឯងកាន់ website ហ្នឹងទៅគឺយើងមើលឃើញពីប្រវត្តិនៃការបង្កើតខូចហ្នឹងហើយវាធ្វើការជួញដូរយ៉ាងម៉េចគឺគេប្រាប់ទាំងអស់ក្នុង website នេះឥឡូវនេះយើងបានស្គាល់ថាអ្វីជាខូចហើយអ្វីជាខូចហើយយើងបានស្គាល់ខ្លះប៉ុន្តែដូចបងប្អូនខ្លះឆ្ងល់ដែរអញ្ចឹងដើម្បីខ្ញុំបានខូចហ្នឹងគឺខ្ញុំត្រូវធ្វើម៉េចមិនថ្មីនោះទេគឺងាយស្រួលសម្រាប់បងប្អូនដែលមានការសិក្សាច្បាស់លាស់ហើយយើងអាចចូលទៅទិញខូចនៅក្នុង website មួយគឺឈ្មោះថា remitano.com/kh គឺបញ្ជាក់ពីខ្មែររបស់យើងអញ្ចឹងបងប្អូនអាចដូរភាសានៅទីនេះបានអញ្ចឹងសូមបញ្ជាក់ណាចំពោះខូចនេះគឺមិនមែនតែខ្មែរយើងប៉ុណ្ណឹងទេគឺមានច្រើនប្រទេសដែលគេលេងយើងមើលមានច្រើនបងប្អូនអាចចុច website ហ្នឹងមើលខ្លួនឯងទៅប៉ុន្តែគាត់តែប្រាប់ថានៅក្នុង website ហ្នឹងគឺមានខ្មែរយើងលេងនៅក្នុងហ្នឹងដែរមានខ្មែរយើងមួយនៅក្នុងហ្នឹងដែរយើងចុចទៅគឺវាដូរ dashboard នេះទៅភាសាហ្នឹងហើយអញ្ចឹងតម្លៃខូចក៏ខុសគ្នាដែរចំពោះប្រទេសនីមួយៗក៏គេមានការជួញដូរយ៉ាងដែរហើយតម្លៃខូចគឺខុសគ្នាណាមើលខ្មែរយើងតម្លៃផ្សេងហើយខូចនៅប្រទេសគេគឺគិតជាលុយគេផ្សេងចឹងទៅគឺមានតម្លៃខុសគ្នាចឹងយើងត្រឡប់មកខ្មែរវិញចឹងនេះចំពោះនៅកាណាដាគឺតម្លៃរៀងថ្លៃនៅអាមេរិក Kingdom មើលអាមេរិក Kingdom តិចអាមេរិក Kingdom រៀងចុះថោកតិចធ្លាក់តម្លៃនេះរៀងធ្លាក់តម្លៃមិញនៅកាណាដាគឺថ្លៃសម្រាប់លក់គឺថ្លៃហើយនេះយើងទិញ sale អានេះបាយនេះយើងទិញអានេះ sale នេះយើងលក់ចេញមកកម្ពុជាវិញចឹងនៅក្នុងវីដេអូនេះតើបងប្អូនចង់ទិញយ៉ាងម៉េចវាមិនជាពិបាកអីទេសម្រាប់ការដែលយើងទិញខូចនោះយើងមើលឃើញថាបញ្ជីអ្នកលក់ខូចនេះយើងឃើញថាមានច្រើននេះមានឈ្មោះរបស់គាត់គឺនៅទីនេះគាត់លក់តាមធនាគារ ABA Bank ហើយនេះតាមរយៈ Wing នេះឈ្មោះរបស់គាត់មាន3ចំពោះwebsite ខ្មែរយើងនេះគឺ support 3តាម ABA Bank តាម Wing ហើយនឹងតាមធនាគារ Acilida Bank គឺមាន3ហ្នឹងឯងដែល support ជាមួយនឹងការជួញដូរនៅ Bitcoin ចឹងបើបងប្អូនចង់ទិញគឺចុចនៅលើទិញនឹងមកគឺយើងអាចទិញបានហើយនេះសម្រាប់យើងដាក់លក់វិញចឹងយើងចុចទិញយើងចុចឥឡូវគ្រាន់តែចូលឲ្យបងប្អូនមើលទេព្រោះมันបានទិញទេគ្រាន់តែប្រាប់ពីរបៀបនៃការចូលទិញឥឡូវយើងចុចនៅលើបាយនឹងមកនេះគឺជាព័ត៌មានដែលអ្នកលក់គាត់បានប្រាប់ទីតាំងរបស់យើងនៅណាឯណាអញ្ចឹងយើងចង់ទិញប្រមាណនេះយើងទាញមកគឺយើងចង់ទិញចំនួន